អ្នកនយោបាយគេអញ្ចឹងគេប្រើយុទ្ធសាស្ត្រដដែលដដែលឃើញទេគេអូសទាញអ៊ុយក្រែនគេផ្ដល់ភាពកក់ក្ដៅឲ្យអ៊ុយក្រែនផ្ដល់ក្តីសង្ឃឹមឲ្យអ៊ុយក្រែនថានឹងបានចូលជាសមាជិករបស់អង្គការ NATO តែដល់ពេលបច្ចុប្បន្ននេះអ៊ុយក្រែនរងាអង្គការ NATO អត់យករុស្ស៊ីក៏វាយប្រហារឈ្លានពានចូលទៅក្នុងប្រទេសអ៊ុយក្រែនដូច្នេះអ៊ុយក្រែននៅពេលបច្ចុប្បន្នមិនដែរមានសង្គ្រាមជាមួយរុស្ស៊ីឈានចូលដល់ឆ្នាំទី5ហើយអាណាទៅការផ្ដល់ភាពកក់ក្ដៅផ្ដល់ក្តីសង្ឃឹមថាចូលអង្គការ NATO អត់មានឃើញខុសទេឃើញទេហើយខ្ញុំកាលណាខ្ញុំបាននិយាយនឹងគឺចង់និយាយថាការផ្ដល់ក្តីសង្ឃឹមផ្ដល់ភាពកក់ក្ដៅផ្ដល់លុយកាក់ផ្ដល់សម្ភារៈគឺជាយុទ្ធសាស្ត្រដដែលដដែលរបស់អ្នកនយោបាយដើម្បីបោកអ្នកដទៃទៀតនេះខ្ញុំកាលណាខ្ញុំបាននិយាយអំពីក្របខ័ណ្ឌពិភពលោកគឺសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនឹងបោកបឆោតខាងអ៊ុយក្រែននេះនេះដើម្បីបំពេញមហិច្ឆតារបស់សហរដ្ឋអាមេរិកនិងលោកខាងលិចជាសម្ព័ន្ធមិត្តនោះដាក់សម្ពាធខាងយោធាលើប្រទេសរុស្ស៊ីអញ្ចឹងបើបានអ៊ុយក្រែនមួយជាសមាជិករបស់អង្គការ NATO នោះសហរដ្ឋអាមេរិកមានប្រៀបខាងយោធាលើប្រទេសរុស្ស៊ីហើយព្រោះរុស្ស៊ីជាមហាអំណាចយោធាប៉ុន្តែរុស្ស៊ីអត់អត់ឲ្យធ្វើបែបអញ្ចឹងក៏ទៅជាសង្គ្រាមទៅខ្ញុំកាលណាខ្ញុំបាននិយាយខ្លីៗនេះចង់និយាយថាអ្នកនយោបាយនេះអ្នកនយោបាយជាលក្ខណៈអន្តរជាតិចំណែកនៅក្នុងស្រុកខ្មែរក៏ដូចគ្នាដែរក្នុងស្រុកខ្មែរនិងប្រទេសផ្សេងទៀតនៅលើពិភពលោកក៏ចាញ់បោកគេដូចគ្នាយ៉ាងដែរដូចជាចំនួនលន់ណុលដូនតាយើងបាទកាលនោះដូនតាយើងអាមេរិកផ្ដល់ភាពកក់ក្ដៅអញ្ចឹងដែរធ្វើរដ្ឋបហាបាទធ្វើរដ្ឋបហាតែទីបំផុតអាមេរិកជួយមែនតែខ្មែរអ្នកអន្តរាយជួយតែជួយគ្រាប់2លាន8សែនតោនអាមេរិកជួយគ្រាប់2លាន8សែនតោនមកទម្លាក់គ្រាប់បែកនឹង2លាន8សែនតោននៅលើទឹកដីខ្មែរជួយហ្នឹងបាទជួយជួយប៉ុន្តែជួយទម្លាក់គ្រាប់បែកហើយគ្រាប់បែកមានភ្នែកមកពីណាកុមារក៏រងគ្រោះស្ត្រីក៏រងគ្រោះមនុស្សចាស់ក៏រងគ្រោះខ្មែរគ្រប់ស្រទាប់វណ្ណៈទាំងអស់រងគ្រោះដោយសារគ្រាប់បែក2លាន8សែនតោនជាងរបស់សហរដ្ឋអាមេរិកដែលទម្លាក់នៅលើស្រុកខ្មែរនឹងផ្ដល់ភាពកក់ក្ដៅហ្នឹងបាទផ្ដល់ភាពកក់ក្ដៅហើយខ្មែរក៏មានដែរចំនួនប៉ុលពតក៏អញ្ចឹងក៏គេបោកដូនតាយើងដែរខ្មែរដូនតាយើងហ្នឹងគឺចាញ់បោកប៉ុលពតដែរគេផ្ដល់ភាពកក់ក្ដៅនឹងបើប៉ុលពតឈ្នះប៉ុលពតនឹងធ្វើឲ្យសង្គមខ្មែរនេះស្មើភាពគ្នាគ្មានអ្នកមានគ្មានអ្នកក្រគ្មានការសង្កត់សង្កិនគឺរស់នៅស្មើភាពគ្នាមានតម្លាភាពទាំងអស់អញ្ចឹងចូលរួមធ្វើបាតកម្មទម្លាក់ផ្ដួលរំលំរបបលន់នល់របបសេនាប្រមុខលន់នល់ហើយនឹងយកអំណាចនេះទៅថ្វាយព្រះករុណាព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋផ្អើលឈុលដល់បានមកវិញបាទបានមកវិញប៉ុលពតហ្នឹងហើយប៊ិះដាច់ពូជខ្មែរបើគុំតែមានថ្ងៃ7មករាឆ្នាំ1979ក្រោមពលីកម្មដ៏មហិមារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជានៅពេលបច្ចុប្បន្ននេះកុំអីខ្មែរដាច់ពូជបើគុំតែសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកលះបង់លោកធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីរំដោះប្រជាពលរដ្ឋខ្មែរចេញពីរណ្ដៅមរណៈកុំអីខ្មែរដាច់ពូជបាទបាទអ្នកនយោបាយគេបោកអញ្ចឹងបោកបោកមិនកាលនោះគេបោកដែលស៊ីជំរឿជាងគេគឺបោកយកអំណាចថ្វាយ ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋប៉ុលពតមានឲ្យឯណារឿងវាអញ្ចឹងណាអញ្ចឹងអ្នកនយោបាយគេផ្ដល់ភាពកក់ក្ដៅគេផ្ដល់ក្តីសង្ឃឹមឲ្យអ្នកដើរតាមនឹងហើយយុទ្ធសាស្ត្រនឹងដដែលដដែលរហូតមកដល់ឥឡូវហ្នឹងក៏អញ្ចឹងដែរបាទរហូតមកដល់ឥឡូវហ្នឹងក៏អញ្ចឹងដែរនៅក្នុងព្រះរាជាណាចក្រកម្ពុជា មានក្រមនិយមជ្រុលនិយមនៅក្រៅប្រទេសនោះក្រមជ្រុលនិយមនឹងតែងតែផ្ដល់ក្តីសង្ឃឹមតែងតែផ្ដល់ភាពកក់ក្ដៅតែងតែបោកបញ្ឆោតប្រជាពលរដ្ឋក្នុងស្រុកនិងក្រៅស្រុកឲ្យធ្វើខុសច្បាប់ផ្ដល់ភាពកក់ក្ដៅមិនមានឧទាហរណ៍ច្រើនណាស់អ្នកខ្លះជាប់គុកដោយសារតែប្រព្រឹត្តខុសច្បាប់ហ៊ានដល់ប្រមាថព្រះចេស្តាអង្គព្រះមហាក្សត្រជីវិតតម្កល់លើត្បូងជាទីសក្ការៈជាមលុបដ៏ត្រជាក់នៃប្រជាពលរដ្ឋខ្មែរគ្រប់រូបឯងលងតាមការអូសទាញរបស់ក្រមជ្រុលនិយមលងតាមការផ្ដល់ក្តីសង្ឃឹមពីក្រមជ្រុលនិយមលងតាមការផ្ដល់ភាពកក់ក្ដៅពីក្រមជ្រុលនិយមហ៊ានល្មើសច្បាប់ហ៊ានប្រមាថដល់ព្រះចេស្តានៃអង្គព្រះមហាក្សត្រជាប់គុកទៅរឿងវាតែហ្នឹងចាញ់បោកគេ